ប្រិមិតជាទីមេត្រីមនុស្សតូចជាងគេបំផុតលើផែនដីមានចំណុចពិសេសមួយធ្វើឲ្យគ្រប់គ្នាអស់សំណើចជាខ្លាំងចាថាតើចំណុចពិសេសនោះគឺជាអ្វីឥឡូវយើងតាមដានព័រមេនលំអត់ទាំងអស់គ្នាព័រមេនប្រទេសឥណ្ឌាมันថាជាសម្រោះរូបរាងកាយទ្របសម្បត្តិកតយុឬអវ័យផ្សេងនោះទេគឺត្រូវខិតខំព្យាយាមដើទៅរុំឲ្យអស់ចិត្ត ទោះមិនបានដូចបំណងក៏ដោយមនុស្សគ្រប់រូបតែងមានក្តីស្រមៃរបស់ខ្លួនជាស្ដែងកត្តាសំខាន់មួយក្នុងចំណោមកត្តាជាច្រើនរបស់មនុស្សដែលចង់បានគឺរូបរាងកាយដ៏ស្រស់ស្អាតសមរម្យកម្ពុះខ្ពុះស្រឡះគ្រប់គ្នាសុទ្ធតែចង់បានតែគូអសោកស្ដាយគេមិនអាចយកបានតាមចិត្តចង់នោះទេទោះមានលុយច្រើនប៉ុណ្ណាក៏ដោយនោះរូបរាងកាយតូចល្អិន តែតែត្រូវបានមនុស្សจុំវិញខ្លួនសើចចំអកឡော့លើយឌឺដងផ្លែផ្កាជាហូហែដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ជាខ្លាំងដោយឡែកស្រ្តីម្នាក់ដែលមានឈ្មោះថាចូវទីអឹមជីចិនជាតិឥណ្ឌាជាមនុស្សមានកំពុះធៀបជាងគេបំផុតលើពិភពលោកមិននឹកស្មានដល់ដោយកំពុះត្រឹមតែ62.8សង់ទីម៉ែត្រតែប៉ុណ្ណោះជាមួយទម្ងន់ត្រឹមតែ5គីឡូក្រាម ដែលជាតម្ងន់មិនគូអីឈ្មោះសម្រាប់នារីមានវ័យ28ឆ្នាំនាងកើតនៅថ្ងៃទី16ខែធ្នូឆ្នាំ1993ក្នុងទីក្រុង나คពររដ្ឋមហាសារハត្រាប្រទេសឥណ្ឌានាងធ្លាប់ត្រូវបានគេអញ្ជើញជាភៀវកតយុខក្នុងកម្មវិធី Big Boat សេច ដែលជាកម្មវិធីទូរទស្សន៍ដល់លេខ1ក្នុងប្រទេសឥណ្ឌាកាលពីថ្ងៃទី13សីហា2014នឹងធ្វើឲ្យមនុស្សទូតទាំងសកលលោកបានស្គាល់នាងច្រើនលុះពីនេះនាងបានជាប់កំណត់ត្រាពិភពលោក Guinness World Record ជាផ្លូវការជាមនុស្សតូចជាងគេបំផុតលើផែនដីកាលពីឆ្នាំ2011កាលនាងមានអាយុ18ឆ្នាំ ដល់នាងតាមុខនាមម្ដងម្ដងនាងតែងតែបង្កការភញផ្អើលដល់អ្នកនៅជុំវិញខ្លួននាងដោយសារតែកម្ពុះដល់ទៀមនិងភៀមក្រមិច្ក្រមើមទោះជានាងទូចល្អិតមែនប៉ុន្តែក្រុមគ្រូសាមុតភ័កនិងអ្នកចិត្តខាំងស្រឡាញ់ចូលចិត្តនាងខ្លាំងណាស់នាងជាមនុស្សមានសំដីមិនសូវឆ្មើងឆ្មៃទេបើអ្នកណាបាននិយាយឆ្លើយឆ្លងជាមួយនាងប្រកបជាអសំនើច នឹងសំលេងតូចឆ្មាឆ្មាច្បាស់ច្បាស់របស់នាងជាក់ជាមិនខានចានេះគឺជានារីដែលតូចជាងគេនៅលើពិភពលោកគឺគាត់មានកម្ពស់ត្រឹមតែ62.8សង់ទីម៉ែត្រប៉ុណ្ណោះគឺមិនដល់1ម៉ែត្រនោះឡើយរីអាយតម្ងន់ weight ក៏ត្រឹមតែ5គីឡូក្រាមតែប៉ុណ្ណោះហាក់បីដូចជាកូនក្ងែតមួយអញ្ចឹងចម្ពោះចំណុចពិសេសរបស់គាត់នោះគាត់ តែងតែធ្វើឲ្យមនុស្សជំនាញខ្លួនរបស់គាត់អស់សំណើចចំពោះកាយវិការការនិយាយបែបក្រមមិចក្រមើមរបស់គាត់ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា